បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងកុំឲ្យខាតពេលយើងចាប់ផ្ដើមមេរៀនរបស់យើងបន្តទៀតណាបាទនេះគឺជាចំណងជើងមេរៀនរបស់យើងគេដាក់ថា International Media Lot Cambodia Celebration of Return of Priceless Jewelry បាទនេះគឺជាចំណងជើងអត្ថបទកាសែតអញ្ចឹងដើម្បីឈានទៅដល់ការរៀនអាននិងបកប្រែអត្ថបទមួយនេះបាទសូមនាំអារម្មណ៍ទាំងអស់គ្នាបាទទៅមើលនិងសិក្សាឲ្យយល់ដឹងទៅលើវាក្យសព្ទឬគេហៅថា vocabulary នៅក្នុងអត្ថបទនេះជាមុនសិនណាបាទអញ្ចឹងនេះគឺជា vocabulary បាទអញ្ចឹងមុននឹងចាប់ផ្ដើមរៀន vocabulary លោកគ្រូសូមការលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់គ្នាបាទសូមកុំភ្លេចណាជួយ subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីៗពីលោកគ្រូផងដែរបាទអញ្ចឹងបើសិនជាគិតថាវីដេអូនេះមានសារៈសំខាន់សម្រាប់អ្នកនិងមិត្តភ័ក្តិអ្នកនោះអ្នកអាចជួយចុច like ឬក៏ចុចពាក្យ share ទៅកាន់មិត្តភ័ក្តិរបស់យើងផងដែរបាទអញ្ចឹងមេរៀនថ្ងៃនេះគឺទី1គឺពាក្យ lord បាទជា verb យើងបកថាសរសើរណាបាទ priceless គេយើងបកថាដែលមិនអាចកាត់ថ្លៃបានបាទ jewelry បាទ jewelry គ្រឿងអលង្ការ unveil បាទ unveil ជា verb បាទនេះគេសេជាលក្ខណៈ past ឬក៏ past simple ឬក៏ past participle ណាអូខេ ground បាទមកុដបាទ ground treasures រតនសម្បត្តិបាទគឺមានថាទ្រព្យសម្បត្តិឬក៏សម្បត្តិដែលខ្ពង់ខ្ពស់បាទឧត្តមឧត្តមបាទ gold grounds បាទ gold ground មកុដមាសបាទមកុដមាស necklace បាទ necklaces ខ្សែក amulets វត្ថុស័ក្តិសិទ្ធិបាទវត្ថុស័ក្តិសិទ្ធិណា trove កំណប់គេ empire ចក្រភពបាទ dominated គេត្រួតត្រា and vast ធំធេង okay the next word is characterize បាទមានលក្ខណៈ artifact បាទ artifact វត្ថុបុរាណគេ ancestral នៃដូនតា and the last vocabulary is antiquities បាទបុរាណកាលបាទនេះគឺជាពាក្យដែលយើងត្រូវរៀនណាបាទរៀងច្រើនបន្តិចបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅដល់អត្ថបទរបស់យើងតែម្ដងណាបាទអញ្ចឹង International Media Lot Cambodia Celebration of Return of the Priceless Jewelry បាទអញ្ចឹងនេះយើងបកខាងនេះមុនណាបក media នេះប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិបាទសរសើរទៅលើការរៀបចំប្រារព្ធពិធីបាទស្ដីអំពីការបញ្ជូនត្រឡប់មកវិញនៅគ្រឿងអលង្ការដែលមិនអាចកាត់ថ្លៃបានរបស់ប្រទេសកម្ពុជាបាទតែអញ្ចឹងគេបញ្ជូនត្រឡប់មកវិញណា Cambodia's Prime Minister Hun Sen on Friday unveiled a collection of stolen Angkor crown jewelry on March the 17th, which was recently returned to the kingdom after decades in Britain, pleading for the others long lost treasures to be handed back បាទនេះយើងបកនេះមុនណាអញ្ចឹងនាយករដ្ឋមន្ត្រីរបស់ប្រទេសកម្ពុជាសម្ដេចហ៊ុនសែនបាទកាលពីថ្ងៃសុក្របាទបានបង្ហាញគេ
នៅការប្រមូលបាទប្រមូលអីគេគឺគ្រឿងអលង្ការមកុដបាទដែលនៅសម័យអង្គរត្រូវបានគេលួចនោះបាទប្រមូលគ្រឿងអលង្ការទាំងអស់ហ្នឹងបាទមកវិញបាទហើយបាទលោកបានមានប្រសាសន៍នៅថ្ងៃទី17ណាខែមីនាដែលជាពេលដែលត្រូវបានបញ្ជូននៅត្រឡប់មកវិញនេះពេលថ្មីហ្នឹងគឺត្រឡប់មកព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងណាបន្ទាប់ពីបាត់បង់ជាច្រើនទសវត្សរ៍នៅក្នុងចក្រភពអង់គ្លេសណាហើយដោយអំពាវនាវឬណាចំពោះរតនសម្បត្តិដែលបានបាត់បង់រយៈពេលយូរផ្សេងទៀតនោះត្រូវបានប្រគល់ត្រឡប់មកវិញផងដែរបាទអញ្ចឹងអំពាវនាវសុំណាឲ្យរបស់ផ្សេងហ្នឹងដែលបាត់បង់យូរហើយហ្នឹងក៏សូមឲ្យបញ្ជូនត្រឡប់មកវិញផងបាទមកកម្ពុជាយើងផង gold crowns, necklaces, and amulets were among the trove of treasures from the Angkor period, which ran from the 9th to 14th centuries AD, when the Khmer Empire dominated vast parts of Southeast Asia. ចឹងមកុដមាសខ្សែកហើយនឹងវត្ថុស័ក្តិសិទ្ធិបាទផ្សេងហ្នឹងដែលគឺស្ថិតនៅក្នុងចំណោមកំណប់នៃរតនសម្បត្តិពីសម័យអង្គរហ្នឹងដែលបានវាទៅឆ្ងាយណារត់ទៅឆ្ងាយឬបានចាក់ចេញឆ្ងាយពីសតវត្សទី10ពីសតវត្សទី9ទៅសតវត្សទី14បាទនៃគ្រិស្តសករាជបាទ AD ហ្នឹងគឺសម្គាល់ទៅលើគ្រិស្តសករាជគឺនៅពេលនោះគឺជាពេលដែលខ្មែរចក្រភពខ្មែរគឺបានត្រួតត្រាផ្នែកដ៏ធំធេងនៃអាស៊ីអាគ្នេយ៍បាទ The Cambodian culture's ministry characterized the items expected to go on display at the National Museum of the priestly's cultural heritage. ចឹងក្រសួងវប្បធម៌ជនជាតិកម្ពុជាបានបង្ហាញពីចរិតបានបង្ហាញពីលក្ខណៈនៃរបស់ទាំងអស់នោះបាទដោយរំពឹងថានឹងបន្តធ្វើការដាក់បង្ហាញនៅឯសារមន្ទីរជាតិបាទជាកេរដំណែលវប្បធម៌ដែលมันអាចកាត់ថ្លៃបាន I appeal to museum institution and Khmer artifact collectors to continue to return those items voluntarily to Cambodia, Hun Sen told the ceremony បាទអញ្ចឹងសម្ដេចហ៊ុនសែនបានប្រាប់នៅក្នុងពិធីនោះថាបឋមិកថាខ្ញុំសូមធ្វើការអំពាវនាវទៅដល់សារៈមន្ទីរស្ថាប័នណាហើយនឹងអ្នកប្រមូលវត្ថុបុរាណរបស់ខ្មែរហ្នឹងសូមបន្តបញ្ជូនបាទត្រឡប់មកវិញនៅវត្ថុទាំងអស់នោះដោយស្ម័គ្រចិត្តមកកាន់ប្រទេសកម្ពុជាបាទអញ្ចឹងheritage items should be returned to the country of origin. The Culture Ministry's last month discreetly reissued 77 pieces from family the late disgraced British art dealer Douglas Latchford. បាទអញ្ចឹងនេះគឺយើងបកថានេះណាបកថានេះគេហៅថារបស់ដែលជាកេរដំណែលបាទ heritage ហ្នឹងកេរដំណែលបាទអញ្ចឹងក៏របស់ជាកេរដំណែលគួរតែត្រូវបានបកគលទៅកាន់ប្រទេសដើមរបស់ពួកគេវិញបាទបន្តមកទៀតគឺថា
ក្រសួងវប្បធម៌កាលពីខែមុននោះគឺបានទទួលណាគឺបំណែកឬក៏ផ្នែកចំនួន77ដោយប្រុងប្រយ័ត្នបំផុតបាទពីក្រុមគ្រួសារនៃអ្នកដែលស្លាប់ហ្នឹងបាទដោយបន្ទោសបង្អាប់ណាដោយបន្ទោសបង្អាប់ទៅលើឈ្មួញផ្នែកសិល្បៈជនជាតិចក្រភពអង់គ្លេសគឺលោក Douglas Latchford two 10th century sculptures recently returned by the United States were also displayed បាទអញ្ចឹងមានន័យថាបប sculpture នេះរូបចម្លាក់ដែលកសាងនៅសតវត្សទី10បាទចំនួន2គឺនាពេលថ្មីនេះត្រូវបានបញ្ជូនត្រឡប់មកវិញដោយសហរដ្ឋអាមេរិកនោះក៏ត្រូវបានគេដាក់តាំងបង្ហាញផងដែរបាទ Dominic Williams the British ambassador to Cambodia tweeted that it was an extraordinary privilege to see these previous stolen artifacts displayed in their ancestral home បាទអញ្ចឹងលោកDominic William បាទដែលជាឯកអគ្គរដ្ឋទូតចក្រភពអង់គ្លេសប្រចាំប្រទេសកម្ពុជាហ្នឹងបាន post បានផ្សាយនៅក្នុង Twitter ថាខ្លួននឹងបាទថាវាហ្នឹងបាទវាគឺជាបុព្វសិទ្ធដ៏អស្ចារ្យមួយណាដែលមិនធម្មតាមួយបាទដ៏អស្ចារ្យមួយឬក៏ដែលមិនធម្មតាមួយដែលឃើញនៅនេះឃើញនៅវត្ថុបុរាណពីមុនទាំងអស់នេះដែលត្រូវបានគេលួចនោះត្រូវបានគេដាក់បង្ហាញនៅក្នុងគេហៅថាគេហដ្ឋាននៃបុព្វការីជនរបស់ពួកគេឬក៏នៃគេហដ្ឋាននៃដូនតារបស់ពួកគេណាបាទឬក៏ប្រទេសដូនតារបស់ពួកគេបាទ home ancestral home បាទwhen he died in 2020 Latchford was awaiting trial in the United States for the art trafficking and the same year his family agreed to return the antiquities to Cambodia បាទនៅពេលដែលគាត់បានស្លាប់នៅក្នុងឆ្នាំ2020បាទពេលណាគេគាត់ហ្នឹងគឺលោកនេះលោកDouglas Latchford នេះបាទ Latchford នេះគឺគាត់កំពុងតែរងចាំណាការកាត់ក្តីបាទ trial ការកាត់ក្តីនៅក្នុងសហរដ្ឋអាមេរិកពីបទមួយបាទបទការជួញដូរផ្នែកវត្ថុសិល្បៈបាទ art trafficking ហើយនៅក្នុងឆ្នាំដដែលនោះគ្រួសាររបស់គាត់បាទបានយល់ព្រមបាទបញ្ជូននៅត្រឡប់របស់ពីសម័យបុរាណហ្នឹងពីសម័យកាលត្រឡប់មកបកគលឬត្រឡប់មកឲ្យប្រទេសកម្ពុជាវិញបាទអញ្ចឹងមានបលគ្រូមានប៉ុណ្ណឹងណាសង្ឃឹមថាអ្នកនរគ្នាយល់ហើយក៏សូមការខន្តីអភ័យទោសដែរចំពោះរាល់កំហុសដែលតែងតែកើតមានឡើងក្នុងការអាននិងការបកប្រែភាសាអង់គ្លេសនេះណាបាទយើងអញ្ចឹងគឺមានប៉ុណ្ណឹងបាទចឹងសូមអរគុណសូមជម្រាបលា